আলহামদুলিল্লাহ রাব্বিল আলামিন ওয়াস সালাতু ওয়াস সালামু আলা আশরাফিল আমবিয়া ওয়াল মুরসালিন নবিয়িনা মুহাম্মাদি ওয়া আলা আলিহি ওয়া সাহবিহি আজমাইন রাব্বি ইশরাহলি সাদরি ওয়া ইয়াসসিরলি আমরি ওয়াহলুল উকদাতাম মিন লিসানি ইয়াফকাহু কাওলি আসসালামু আলাইকুম ওয়া রাহমাতুল্লাহি ওয়া বারাকাতুহ ជាគុតឡាអំណរគុណចំពោះអល់ឡោះជាម្ចាស់សាឡវ៉ានិងសាឡាមលើនប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំជាថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿគឺយើងដល់វគ្គអ៊ីម៉ានជាមួយនឹងបណ្ដាអ្នកនាំសារឬក៏ជាមួយនឹងរ៉ាសូលជាងហៅថាជាមួយនឹងរ៉ាសូលអញ្ចឹងយើងចូលដល់ចំណុចទី3គឺរបៀបនៃការមានអ៊ីម៉ានជាមួយនឹងរ៉ាសូលបានន័យថាតើអ៊ីម៉ានរបៀបណាដើម្បីឲ្យយើងខ្លាយជាអ្នកដែលមានអ៊ីម៉ានជាមួយនឹងរ៉ាសូលត្រឹមត្រូវដោយអ្វីដែលអល់ឡោះចង់បានដោយអ្វីដែលនប៊ីសាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមលោកធ្លាប់មានថាមានជំនឿឬក៏ធ្លាប់មានអ៊ីម៉ានការមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលគឺជាការមានជំនឿយ៉ាងច្បាស់លាស់ចំពោះអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់អំពីពួកគាត់នៅក្នុងគម្ពីររបស់ទ្រង់និងអ្វីដែលនប៊ីសឡ្លោះអាឡាមបានប្រាប់នៅក្នុងសុណាររបស់លោកដោយមានការដោយការមានជំនឿជាលក្ខណៈទូទៅដែលយើងហៅថាអ៊ីម៉ានអាល់មុជមលនិងដោយការមានជំនឿជាលក្ខណៈលម្អិតដែលយើងហៅថាអ៊ីម៉ានអាល់មុហ្វាសលយើងនិយាយខ្លីថាអ៊ីម៉ានជាមួយនឹងអល់ឡោះអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលឬក៏អ្នកនាំសារគឺជឿតាមអ្វីដែលអល់ឡោះប្រាប់ជឿតាមអ្វីដែលនប៊ីសឡ្លោះអាឡៃហ្វាសលោកប្រាប់តេតោងនឹងនប៊ីហើយនឹងរ៉ាសូលតេតោងនឹងនប៊ីហើយនឹងរ៉ាសូលហើយការមានអ្វីដែលអល់ឡោះប្រាប់នៅក្នុងកូរ៉ានអ្វីដែលនប៊ីប្រាប់ក្នុងកូរ៉ានមានជាលក្ខណៈទូទៅដែលយើងហៅថាអ៊ីម៉ានុលមុជមលហើយនឹងជាលក្ខណៈលម្អិតដែលយើងហៅថាអ៊ីម៉ានអល់មូហ្វាសលអ៊ីម៉ានអល់មូហ្វាសលដូច្នេះការមានអ៊ីម៉ានជាលក្ខណៈទូទៅនោះគឺការមានជំនឿជាក់ច្បាស់ថាអល់ឡោះបានបញ្ជូនទៅកាន់រាល់ប្រជាជាតិទាំងអស់នៅរ៉ាសូលម្នាក់ដើម្បីផ្សព្វផ្សាយដល់ពួកគេមករកការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះជាម្ចាស់ដែលយើងហៅថាតៅហេតដែលយើងហៅថាតៅហេតដោយគ្មានអ្នកចូលរួមជាមួយទ្រង់ដែលអត់មានឈីរិកដែលអត់មានឈីរិកហើយត្រូវប្រឆាំងនឹងអ្វីដែលគេគោរពផ្សេងអំពីអល់ឡោះដែលយើងហៅថាណាហ្វីនៅក្នុងភាសាអារ៉ាប់យើងហៅថាណាហ្វីបែរថាបដិសេធរាល់អ្វីដែលគេគោរពផ្សេងអំពីអល់ឡោះជាម្ចាស់ទាំងអស់នេះយើងហៅថាអ៊ីម៉ានុលមុជមលបានន័យថាអ៊ីម៉ានដែលម្នាក់ៗជាហ្វរឌូអ៊ីនម្នាក់ៗទាំងអស់ត្រូវតែដឹងត្រូវតែចេះត្រូវតែមានជំនឿអាហ្នឹងអាតិចបំផុតអាតិចបំផុតប៉ុណ្ណឹងអត់ដែលយើងត្រូវជឿអញ្ចឹងអល់ឡោះស្មាតាឡាបានមានបន្ទូលថាវលកតបាអ៍ស្នាហ្វីគុលអ៊ុមមាតុររ៉ាសូលានអានិអ៊ប៊ូឌុលឡោះវ៉ាស្តានីបុតតាហូតមានន័យថាហើយជាការពិតណាស់រាល់ប្រជាជាតិនីមួយនីមួយយើងបានតែងតាំងអ្នកនាំសារម្នាក់ដោយគេបង្កប់ពួកគេឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះនិងជៀសវាងពីតាហូតនិងជៀសវាងពីតាហូតនឹងជាវាងពីតាហូតហ
ហើយយើងត្រូវមានអ៊ីម៉ានឬក៏មានជំនឿដែលថាបណ្ដារ៉ូសូលទាំងអស់ស្មោះត្រង់កតញ្ញូភ្លឺស្វាងបានទទួលការចងល់បង្ហាញអំពីអល់ឡោះថ្លៃថ្នូរខ្លាចចំពោះអល់ឡោះមានទំនួលខុសត្រូវខ្ពស់ទទួលនៅការចងល់បង្ហាញនិងផ្ដល់ការចងល់បង្ហាញដល់អ្នកដទៃជឿថានប៊ីទាំងអស់បណ្ដារ៉ូសូលទាំងអស់ស្មោះត្រង់កតញ្ញូបានថាដឹងគុណអរគុណទៅចំពោះអល់ឡោះជាម្ចាស់ភ្លឺស្វាងបានមិនវង្វេងមិនសពិចសពិលអីទាំងអស់ថ្លៃថ្នូរបានថាមានកិត្តិយសខ្ពង់ខ្ពស់ខ្លាចទៅចំពោះអល់ឡោះមានណាដែលខ្លាចជាងអល់ឡោះជាងបណ្ដានប៊ីឬក៏រ៉ាសូលនោះទេហើយមានការទទួលខុសត្រូវខ្ពស់ការទទួលខុសត្រូវខ្ពស់ដែលយើងហៅថាមានអាម៉ាណាទទួលខុសត្រូវចំពោះអ្វីដែលគាត់បានធ្វើនៅដែលជាទូនាទីរបស់គាត់ទទួលនៅការចងអល់បង្ហាញបានមានការណែនាំច្បាស់លាស់អំពីអល់ឡោះជាម្ចាស់និងផ្ដល់ការចងអល់បង្ហាញដល់អ្នកដទៃហើយនឹងផ្ដល់ហ៊ីដាយាចងអល់បង្ហាញដល់អ្នកដទៃអល់ឡោះជាម្ចាស់បានមានបន្ទូលថាហាザមាវអដរ៉ាហ្មានវសដកលមុរសាលូនមានន័យថានេះគឺជាអវ័យដែលម្ចាស់មហាសប្បុរសបានសន្យានិងអវ័យដែលអ្នកនាំសារបានបញ្ជាក់ប្រាប់បន្តមកទៀតអល់ឡោះបានមានបន្ទូលបន្ទាប់ពីការរៀបរាប់អំពីបណ្ដានាប៊ីនិងរ៉ាសូលមួយចំនួនដោយបន្ទូលថាវមិនអាបាអ៊ីហឹមវឌុរីយ៉ាទីហឹមវអ៊ីខ្វានីហឹមواجتبيناهم وهديناهم إلى صراط مستقيم ذلك هدى الله يهدي به من يشاء من عباده ني ប្រាំអ្នកក្រាកឲ្យបថយសម្លេងតិចទេសិប្រាំអ្នកក្រាកឲ្យបថយសម្លេងតិចបើអត់ស្ដាប់ទេបថយសម្លេងកុំឲ្យដដើមនិយាយដែរអញ្ចឹងនឹងថាម៉េចអល់ឡោះស៊ូបហានាហូវតាអាឡាបានមានបន្ទូលថាومن آبائهم وذرياتهم وإخوانهم واجتبيناهم وهديناهم إلى صراط مستقيم ذلك هدى الله يهدي به من يشاء من عباده من ថាហើយដូនតារបស់ពួកគេនិងក្រុមគ្រួសារបានអ្នកចំនួនដើមចំនួនមុនរបស់ពួកគេនិងក្រុមគ្រួសាររបស់ពួកគេព្រមទាំងបងប្អូនរបស់ពួកគេមួយចំនួនយើងបានជ្រើសរើសពួកគេនិងបានចងល់បង្ហាញពួកគេនៅមាគ៌ាដ៏ត្រឹមត្រូវនោះគឺជាការចងល់បង្ហាញរបស់អល់ឡោះដោយទ្រង់ចងល់បង្ហាញដល់បុគ្គលណាដែលទ្រង់មានចេតនាក្នុងចំណោមខ្ញុំរបស់ទ្រង់ហើយពួកគាត់បានទាំងនប៊ីនិងរ៉ាសូលទាំងអស់ស្ថិតលើភាពពិតត្រឹមត្រូវច្បាស់លាស់និងការចងល់បង្ហាញដល់ភ្លឺស្វាងលើពីនោះទៅទៀតពួកគាត់បាននាំមកនៅផ្ោះតាងបង្ហាញពីភាពត្រឹមត្រូវអំពីម្ចាស់របស់ពួកគាត់ទៅកាន់ក្រុមប្រជាជាតិរបស់ពួកគាត់អញ្ចឹងនប៊ីសុលឡាមបណ្ដានប៊ីនិងរ៉ាសូលទាំងអស់គឺសិទ្ធិលទ្ធិត្រឹមត្រូវសិទ្ធិលទ្ធិពិតហើយច្បាស់លាស់អត់មានមន្ទិលសង្ស័យនឹងទទួលបានការចងល់បង្ហាញព្រះស្វាងអំពីអល់ឡោះជាម្ចាស់បានហើយបន្តបលើពីនឹងទៅទៀតពួកគាត់បាននាំមកនៅផ្ោះតាងពីភាពត្រឹមត្រូវអំពីម្ចាស់របស់ពួកគាត់ដើម្បីអីដើម្បីកុំឲ្យមនុស្សលោកទាំងអស់មានលេសព្រះអល់ឡោះបញ្ចាស់ផោតាងមកហើយថាអ្វីល្អអ្វីអាក្រក់អ្វីខុសអ្វីត្រូវអ្វីជាផ្លូវឋានសួគ៌អ្វីជាផ្លូវឋាននរកអញ្ចឹងបន្ទាប់ពីថ្ងៃនេះទៅអត់មានលេសថាខ្ញុំអត់បានដឹងផងទេខ្ញុំអត់បានឮផងទេអត់មានលេសអញ្ចឹងទេតែណាព្រះអល់ឡោះសុវណ្ណាបានសម្រួលឲ្យគ្រប់វិធីសាស្ត្រទាំងអស់សម្រួលឲ្យគ្រប់វិធីសាស្ត្រទាំងអស់អញ្ចឹងបានបញ្ចាស់គម្ពីរ
បានបញ្ជូនរសូលហើយបានឲ្យប្រើគ្រប់វិធីសាស្ត្រទាំងអស់ដើម្បីឲ្យមនុស្សទទួលបានការផ្សព្វផ្សាយអំពីអល់ឡោះជាម្ចាស់អញ្ចឹងបានសេចក្តីថារាល់ប្រជាជាតិទាំងអស់ក្នុងឌុនយ៉ានេះអត់មានកន្លែងណាមួយដែលអត់បានទទួលព័ត៌មានឬក៏អត់បានទទួលដំណឹងអំពីកម្ពីអត់បានទទួលដំណឹងអំពីរសូលទេសត្វតែមានទាំងអស់សត្វតែមានទាំងអស់គ្រាន់តែពេលខ្លះយើងដឹងពេលខ្លះយើងអត់ដឹងយើងដឹងបានតាមរយៈអីតាមរយៈអ្វីដែលអល់ឡោះប្រាប់និងតាមរយៈដែលរយៈតាមអ្វីដែលនប៊ីសុលសាឡាសាំលោកបានបញ្ជាក់ប្រាប់ចឹងក្រៅពីនោះយើងអត់បានដឹងទេពីព្រោះវាជារឿងដែលអាចកំបាំងអល់ឡោះបានមានបន្ទូលក្នុងន័យរៀបរាប់អំពីសមាជិកនៃអ្នកឋានសួគ៌ថាបានអាលីសុរកាឋានសួគ៌លកតយ៉ាអត់រុសុលរ៉ាប៊ីណាបិលហកមានន័យថាជាការពិតណាស់បណ្ដាអ្នកនាំសារនៃម្ចាស់របស់ពួកយើងបាននាំមកនៅការពិតអញ្ចឹងបណ្ដានប៊ីបណ្ដារ៉ូសុលទាំងអស់សត្វតែនាំមកនៅការពិតសត្វតែនាំមកនៅការពិតអល់ឡោះបានមានបន្ទូលដែរថាលកតអរសាលណារុសុលណាបិលបៃយីណាតវ៉ាអានសាលណាម៉ាហូមុលគីតាបវលមីសានលីយ៉ាគូមានណាសុបិលកិសតបានន័យថាជាការពិតណាស់យើងបានបញ្ជូនបណ្ដាអ្នកនាំសាររបស់យើងជាមួយនឹងភ័ស្តុតាងយ៉ាងច្បាស់លាស់ហើយយើងបានបញ្ចោះជាមួយពួកគេនៅគម្ពីរនិងជញ្ជីងយុត្តិធម៌ដើម្បីឲ្យមនុស្សលោកទំនាក់ទំនងគ្នាដោយយុត្តិធម៌ចឹងអល់ឡោះស្វាគមន៍បានបញ្ចោះមកច្បាស់លាស់ហើយគ្មានអ្វីដែលជាមន្ទិលសង្ស័យទេចឹងបានយើងតែងតែនិយាយថាគ្មានអ្វីដែលមានប្រយោជន៍សម្រាប់យើងទាំងក្នុងឌុនយ៉ានិងនៅក្នុងថ្ងៃអាខិរ័តសត្វតែត្រូវបានបង្ហាញយ៉ាងច្បាស់លាស់សត្វតែត្រូវបានបង្ហាញយ៉ាងច្បាស់លាស់ហើយពួកគាត់បានបណ្ដាណាវីនិងរ៉ូសូលទាំងអស់មានមូលដ្ឋាននៃការផ្សព្វផ្សាយដែលយើងហៅថាដាវ៉ាតែមួយដូចគ្នាបានន័យថាខ្លឹមសារនៃការដាវ៉ារបស់ពួកគាត់ដូចគ្នាអត់ខុសគ្នាទេតាំងពីសម័យណាប៊ីអាដាមរហូតមកដល់សម័យណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំគឺមានខ្លឹមសារតែមួយខ្លឹមសារឬបែរសារដូចគ្នាសារដូចគ្នាខ្លឹមសារដូចគ្នាដែលគឺការផ្សព្វផ្សាយទៅរកតោហេតគឺការផ្សព្វផ្សាយទៅរកតោហេតអល់ឡោះស៊ុបហានាហូវ៉ាតអាឡាក៏ប៉ុន្តែច្បាប់អនុវត្តវិញប្រែច្បាប់អនុវត្តផ្សេងទៀតមានការខុសប្លែកពីគ្នាខ្លះមានការខុសប្លែកពីគ្នាខ្លះតើតោនឹងអគីដាតើតោនឹងគោលជំនឿគឺដូចគ្នាតែមួយគឺដូចគ្នាតែមួយប៉ុន្តែតើតោនឹងការច្បាប់អនុវត្តដូចជាការសម្បាយ៉ាងដូចជាការបួសនិងអ្វីផ្សេងទៀតអាចមានលក្ខណៈខុសគ្នាដោយដែលយើងបានដឹងហើយអល់ឡោះស្វាតាបានបញ្ជាក់ប្រាប់ថាម៉េចយ៉ាអ៊ីរ៉ាឌីណអាមនុគូទីបាអាឡៃគុមុសយ៉ាមអបណាអ្នកដែលមានជំនឿគេបានដាក់កាតព្វកិច្ចលើពួកអ្នកនៅការបួសកាម៉ាគូទីបាអាឡាឡាឌីណមិនកបលីគុំដោយដែលអល់ឡោះបានដាក់កាតព្វកិច្ចលើអ្នកមុនណាស់បួសដូចគ្នាក៏ប៉ុន្តែរបៀបនៃការបួសអត់ដូចគ្នាទេអាចតកតូននឹងពេលវេលាយើងបួសមួយឆ្នាំមួយខែហើយក្នុងខែរ៉ាម៉ាដានគេបួសដែរប៉ុន្តែអាចមិនមែនដូចយើងទេមែនមួយឆ្នាំដូចយើងទេឬក៏បួសយើងតមពីហ៊ុនថ្ងៃរះទៅពីពេលម៉ោងសុវោះទៅរហូតដល់ថ្ងៃលិចប៉ុន្តែគេដឹងគេតមពីស្មាណាទៅដល់តស្មាណាយកដឹងទេឃើញទេហើយមួយទៀតយើងតមអីខ្លះយើងតមបាយតមទឹកតមចំណីអាហារផ្សេងដែលចូលតាមបំពង់អាហាររបស់យើងនឹងចូលទៅដល់ក្នុងហោហាយដូចដែលយើងបានដឹង
ប៉ុន្តែអ្នកសម័យមុនមិនដឹងថាត្រូវតបអីខ្លះទេអ្នកសម័យមុនអត់ដឹងថាគាត់ទៅពួកគាត់ត្រូវតបអីខ្លះទេអញ្ចឹងបានន័យថាគោលជំនឿដូចគ្នាអាគីដាស់ដូចគ្នាក៏ប៉ុន្តែការអនុវត្តច្បាប់អត់ដូចគ្នាទេអនុវត្តច្បាប់មិនដូចគ្នាទេដូចជាយើងសម័យយ៉ាងមួយថ្ងៃមួយ5ពេលគេសម័យមុនមិនដឹងប្រមាណបើណាប៊ីមូសាបាននៅសល់5ហើយណាប៊ីមូសានៅតែទៅ5ទៀតឡើងទៅសុំអល់ឡោះទៀតទៅអញទៅមានបទពិសោធន៍ជាមួយបនុអ៊ីស្រាអែលឆ្អែតហើយគ្មានអ្នកណាធ្វើបានទេឃើញទេអញ្ចឹងណាប៊ីយើងសល់សំគាត់ថា5ហ្នឹងអស់គាត់ថាគាត់ខ្មាស់នឹងទៅសុំតទៀតហ្នឹងអញ្ចឹងបានថាគេមុនមកអាចមិនមែនមួយថ្ងៃមួយ5ពេលដូចយើងទេឃើញទេព្រោះមួយថ្ងៃមួយ5ពេលណាប៊ីមូសាគេថាច្រើនគេថាច្រើនតើតោះនឹងបញ្ហាមិញហ្នឹងអល់ឡោះស៊ុបហ្វតាបានមានបន្ទូលថាវម៉ាអរសលណាមិនកាបលីកាមិររ៉ាស៊ូលិនអ៊ីឡានូហ៊ីអ៊ីឡៃហ៊ីអាននហ៊ូឡាអ៊ីឡាហ៊ីឡាអានាហ្វអប៊ូឌូនមានន័យថាហើយយើងបានបញ្ជូនអ្នកនាំសារហើយយើងមិនបានបញ្ជូនអ្នកនាំសារណាម្នាក់មុនអ្នកក្រៅពីយើងផ្ដល់វ៉ាហ៊ីទៅឲ្យគេថាពិតប្រាកដណាស់គ្មានម្ចាស់ណាផ្សេងតែត្រូវគោរពសក្ការៈដល់ពិតប្រាកដក្រៅពីយើងនោះទេបែរក្រៅពីអល់ឡោះជាម្ចាស់ដូច្នេះចូលពួកអ្នកគោរពសក្ការៈមកចំពោះយើងចោះចុះអល់ឡោះសាតានបានអំពាវនាវឲ្យយើងគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ដែលអានឹងហើយជាគោលជំនឿរបស់បណ្ដាណាប៊ីមុនគោលជំនឿរបស់បណ្ដាអ៊ូម៉ាត់មុនជាគោលជំនឿរបស់ណាប៊ីយើងមូហាំម៉ាត់សល្លឡោះអាលឡោះហើយក៏ជាគោលជំនឿរបស់អ៊ូម៉ាត់អាខិរហ្សាម៉ានអ៊ូម៉ាត់ណាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែរបែរគោលជំនឿតែមួយតើតោងនឹងក្បួនច្បាប់អល់ឡោះសាតាបានមានបន្ទូលថាលីគុលលិជអលណាមីនគុំស៊ីរអតាវមិនហាជាមានន័យថារាល់រាល់ប្រជាជាតិក្នុងចំណោមពួកអ្នកយើងបានបង្កើតច្បាប់និងមានគីមួយយ៉ាងច្បាស់លាស់បែររាល់ប្រជាជាតិឯមួយនេះមួយហ្នឹងបានបង្កើតច្បាប់ផ្សេងផ្សេងគ្នាច្បាស់លាស់បែរច្បាប់មួយមួយគឺផ្សេងផ្សេងគ្នារៀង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 ខ្លួនហើយពួកគាត់បានផ្ដល់បន្តនៅគ្រប់អវ័យដែលគេបានបញ្ជូនតាមរយៈពួកគាត់បានន័យថាទូនីតិរបស់គាត់គឺផ្ដល់បន្តហើយគាត់អត់មានលាក់លៀមអវ័យសូម្បីតែបន្តិចអវ័យដែលគាត់ដឹងថាល្អប្រាប់ទាំងអស់អវ័យដែលគាត់ដឹងថាអាក្រក់ប្រាប់ទាំងអស់គ្មានអវ័យដែលគាត់លាក់បាំងទេចឹងបណ្ដាណាប៊ីទាំងអស់គ្រប់ជំនាន់គឺមិនមានអវ័យដែលត្រូវលាក់បាំងទេអត់មានអវ័យដែលល្អគាត់អត់បានប្រាប់ទុកចាំឲ្យយើងនឹកឃើញតាមក្រោយអត់មាននេះចឹងហើយបានជានៅក្នុងច្បាប់អ៊ីស្លាមហាមដាច់ខាតអំពីប្រការបិទអាហាមដាច់ខាតអំពីប្រការបិទអាបានផ្ដល់បន្តនៅគ្រប់អវ័យដែលគេបានបញ្ជូនតាមរយៈពួកគាត់ដោយការផ្ដល់ដល់ច្បាស់លាស់ហើយនេះคล้ายជាផុសតាងមួយសម្រាប់មកលោកទាំងអស់បានឲ្យសម្រាប់មនុស្សលោកទាំងអស់ទាំងមនុស្សនិងយិនទាំងមនុស្សនិងយិនខ្លាចជាផោះតាងបានន័យថាអវ័យដែលគាត់បានប្រាប់អវ័យដែលគាត់បានបង្រៀនដូចយើងចំនួនក្រោយនេះទាំងកូរ៉ាននិងសុណាត់គឺជាផោះតាងនៅថ្ងៃក្រោយដើម្បីកុំឲ្យយើងយកលេសថាខ្ញុំអត់បានដឹងផងខ្ញុំអត់បានឮផងខ្ញុំអត់បានចេះផងខ្ញុំអត់បានរៀនផងអត់មានលេសទេបន្ទាប់ពីអល់ឡោះបានបញ្ចុះគម្ពីរបន្ទាប់ពីអល់ឡោះបានបញ្ជូនរ៉ាសូលគឺអត់មានលេសទៀតទេអត់មានលេសទៀតព្រោះគម្ពីរនិងរ៉ាសូលហ្នឹងគឺជាផុសតាងសម្រាប់យើងគឺជាផុសតាង
សម្រាប់យើងអញ្ចឹងប្រសិនបើយើងថាយើងអត់បានដឹងចុះអល់ឡោះបានបញ្ជូនគីតាមកអល់ឡោះបានបញ្ចុះបញ្ជូនរ៉ាសូលនឹងបញ្ចុះគីតាមកគាត់មិនបានដឹងដែលបានមិនបានផ្ដល់ទៅឲ្យអ្នកឯងឲ្យដឹងឲ្យដល់ប៉ុន្តែពួកអ្នកឯងទេដែលមិនព្រមស្ដាប់ដែលមិនព្រមឮដែលមិនព្រមជឿតាមដែលមិនព្រមជឿតាមអល់ឡោះជាម្ចាស់បានមានបន្ទូលដែរថាលីយ៉ាឡាមានកតអាប់ឡាហ៊ូរីសាឡាទីរ៉ាប់ប៊ីហឹមវ៉ាអាហាតប៊ីម៉ាឡាដៃហឹមវ៉ាអះសាគុលឡាឆៃអ៊ិនអាដាដាមានន័យថាដើម្បីទ្រង់ដឹងថាពួកគេពិតជាបានផ្ដល់សារនៃម្ចាស់របស់ពួកគេហើយទ្រង់ដឹងជ្រួតជ្រាបនៅអ្វីដែលពួកគេមានហើយទ្រង់ដឹងចំនួនគ្រប់អ្វីទាំងអស់បានន័យថាអល់ឡោះសាតាបានផ្ដល់ឲ្យអស់ហើយលីយ៉ាឡាមអានកតអាប់ឡាហ៊ូរីសាឡាទីរ៉ាប់ប៊ីហឹមត្រង់ដើម្បីឲ្យត្រង់ដឹងថាពួកគេពិតជាបានផ្ដល់សារនៃម្ចាស់របស់ពួកគេបានផ្ដល់អស់លេងអត់មានអត់មានអ្វីដែលទុកជាអាចកំបាំងទុកលាក់បាំងទេអត់មានអ្វីដែលជាអាចកំបាំងឬទុកលាក់បាំងទេអញ្ចឹងបានយើងតែងតែនិយាយយើងមានផុសតាងដើម្បីជជែកជាមួយអ្នកដែលបង្កើតថ្មីអ្នកដែលធ្វើប្រការបិទអះយើងតែងតែសួរថាយ៉ាងម៉េចសួរថាតើប្រការបិទអះហ្នឹងល្អឬអាក្រក់មួយចម្លើយមានតែមួយទេចម្លើយមានតែមួយល្អអត់ហ៊ានថាអាក្រក់ហីអាក្រក់មិនបានធ្វើចម្លើយមានតែមួយល្អហើយចាល្អហ្នឹងណាវាដឹងអត់ថាហ្នឹងល្អហើយចម្លើយក៏មានតែមួយដល់មានពីរហ៊ានថាណាវាអត់ដឹងហ៊ានថាណាវាអត់ដឹងឯងមកដឹងអត់ហ៊ានថាគឺថាណាវាដឹងហើយចាដឹងគាត់មានប្រាប់គាត់មានធ្វើអត់បាទហ្នឹងមានតែលិលអត់ហើយអានឹងគឺជាផុសតាងមួយដែលយើងជជែករឹងមាំដោយមិនចាំបាច់ទន្ទិញអាយ៉ាត់កូរ៉ានមកពីណាមិនចាំបាច់ទន្ទិញហាឌីសឲ្យបានច្រើនខ្លាយទៅជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់នៅអាលឹមដល់ណាអត់ទេអាចជជែកដូចបានជើងបានអ៊ុលឡាម៉ាគាត់ថាមនុស្សសាមញ្ញអ្នកសាមញ្ញនៅក្នុងអាហ្លីសុនណាស់នេះអាចប្រយុទ្ធឈ្នះអ្នកដែលអាលឹមមែនអាហ្លីសុនណាស់អ្នកដែលឡើងមិនអានិសុណាប៉ុន្តែអ្វីដែលគាត់ព្រួយបារម្ភគាត់ខ្លាចថាយើងមានជំនឿដោយអត់បានដឹងអីសោះបាននេះអត់ច្បាស់ខ្លួនឯងដែរមិនដឹងតែជឿតាមម៉េចចេះតែឮតែតាមគេអាហ្នឹងនេះតែគ្រោះថ្នាក់ប៉ុន្តែនៅពេលដែលគាត់មានជំនឿទោះបីគាត់មិនចេះអសរឬក៏យ៉ាងណាក៏ដោយគឺជំនឿរបស់គាត់រឹងមាំអាចជជែកជាមួយអ្នកដែលមានចំណេះដឹងពុះពុះអាចជជែកជាមួយអ្នកដែលមានចំណេះដឹងពុះពុះនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថារុស៊ូលាំមូបាស្ស៊ីរីនវមុនស៊ីរីនលិអ្លាយាគូនលិននាសអាឡឡោះហុជជាតុមបាដរុស៊ូលមានន័យថាគឺបណ្ដាអ្នកណំសាដែលជាអ្នកផ្សព្វផ្សាយដំណឹងរីករាយនិងជាអ្នកដាស់តឿនព្រមានដើម្បីកុំឲ្យមនុស្សលោកមានហេតុផលតវ៉ាណាមួយចំពោះអល់ឡោះបន្ទាប់ពីការតែងតាំងអ្នកណំសាទាំងនោះបានន័យថាអល់ឡោះថាម៉េចអល់ឡោះបានបញ្ជូនរុស៊ូលដើម្បីផ្ដល់ដំណឹងរីករាយនិងដើម្បីព្រមានដាស់តឿនពីប្រការអាក្រក់ដើម្បីកុំឲ្យមនុស្សមានលេសមានហេតុផលតវ៉ាចំពោះអល់ឡោះស៊ុបហានាតាឡាបន្ទាប់ពីហ្នឹងព្រោះបន្ទាប់ពីអល់ឡោះបញ្ជូនរ៉ាសូលមកហើយដល់ពីអល់ឡោះបញ្ចុះកំពីមកហើយអត់មានលេសដោះសារទេអត់មានលេសដោះសារទេអញ្ចឹងអល់ឡោះប្រាប់ច្បាស់ដើម្បីកុំឲ្យមនុស្ស
មានលេសមានផុសតាងការពារដើម្បីអត់ធ្វើអំពើល្អការពារដើម្បីទៅធ្វើអំពើអាក្រក់អញ្ចឹងមិនមែនជឿជាមួយក៏ដល់ក៏ដល់ហើយទៅធ្វើអំពើអាក្រក់បានទេណាកុំយល់ថាអញ្ចឹងណាហើយចាំបាច់ត្រូវមានចំនួនដែរថាបណ្ដារសោទាំងអស់នោះគឺជាមនុស្សលោកមនុស្សដូចយើងមនុស្សដូចយើងអត់មានសារធាតជាអល់ឡោះជាម្ចាស់ទេដូចក្រុមស៊ូហ្វីយ៉ាគេថាមានសារធាតុ2ដែលនៅក្នុងរសូលហ្នឹងមានឡាហូតនិងណាស៊ូតអាហ្នឹងដឹងតាលីលមកពីណាស្គាល់មានតាលីលអត់អត់មានទេឡាហូតហ្នឹងអាធាតុមកពីអ៊ីឡាស់មកពីអល់ឡោះដល់ណាស៊ូតមកពីជាតិមនុស្សជាងបានពាក់កដាលពាក់កដាលណាហ្នឹងអត់ត្រឹមត្រូវទេពួកតោះជំនឿរបស់យើងបណ្ដាណាវីបណ្ដារសោទាំងអស់គឺសត្វតែជាមនុស្សលោកដូចយើងដែលត្រូវបានគេបង្កើតដែលត្រូវបានគេបង្កើតបានត្រូវបានអល់ឡោះជាម្ចាស់បង្កើតត្រូវបានអល់ឡោះជាម្ចាស់បង្កើតពួកគេគ្មានលក្ខណៈណាមួយជាម្ចាស់ឡើយអត់មានលក្ខណៈណាមួយដែលធ្វើជាម្ចាស់របស់យើងទេតែយើងត្រូវសុំទូអាពីពួកគាត់ទេដែលយើងត្រូវគោរពសក្ការៈក្រាបសំពះទៅចំពោះពួកគាត់ទេដូចដែលយើងបានដឹងទៅអស់គ្នាដូចដែលយើងបានដឹងទៅអស់គ្នាពួកគាត់គ្មានលក្ខណៈណាមួយជាម្ចាស់ឡើយពួកគាត់ទាំងអស់គឺជាខ្ញុំបម្រើរបស់អល់ឡោះគឺខ្ញុំបម្រើរបស់អល់ឡោះដែលអល់ឡោះបានលើកតម្កើងគេក៏មានឋានៈស័ក្តិមួយផ្សេងលើកតម្កើងអញ្ចឹងយើងជាអាលីសុណាវលជាម៉ាដាក់ឲ្យសមកម្រិតដែលអល់ឡោះបានដាក់ឲ្យគាត់ឋានៈស័ក្តិរបស់គាត់ដែលអល់ឡោះបានដាក់ឲ្យគាត់មិនលើកឲ្យខ្ពស់ហើយក៏មិនទម្លាក់ឲ្យទាបក្រោមពីឋានៈរបស់គាត់ដែរបានលើកតម្កើងដោយការនាំសារឃើញទេអាលក្ខណៈសិហ្វាត់របស់ណាប៊ីដែលល្អជាងគេបំផុតគឺនាំសារមិនជាអ្នកសេដ្ឋកិច្ចមិនជាអ្នកនយោបាយមិនជាមេតបជាមេដឹកនាំប្រទេសអីដូចដែលយើងធ្លាប់ឮមកដែលយើងរំលងថ្ងៃមុនណាយ៉ាប៉ុន្តែអ្នកអាតំណែងដែលល្អបំផុតនោះគឺគាត់ជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ដែលល្អជាងអ្នកសេដ្ឋកិច្ចល្អជាងអ្នកនយោបាយល្អជាងអ្នកល្អជាងអ្វីអ្វីទាំងអស់អត់មានឋានៈសក្តានៈដែលល្អជាងរសូលទៀតក្នុងចំណោមមនុស្សលោកឃើញទេពួកក្នុងចំណោមមនុស្សទាំងអស់បណ្ដាណាប៊ីនិងណាប៊ីនឹងល្អជាងគេបន្ទាប់ពីណាប៊ីមកអល់ឡោះបានជ្រើសរើសជារសូលបន្ទាប់ពីរសូលមកអល់ឡោះបានជ្រើសរើស25ដែលយើងបានដឹងឈ្មោះតបមកមាន5នាក់ដែលយើងហៅថាអ៊ូលុលអាស្មីតបមកទៀតមាន2នាក់ស្នប់ចិត្តរបស់អល់ឡោះមួយគេហៅថាអ៊ីប្រាហ៊ីមខាលីលុលឡោះហើយនឹងនប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអល់ឡោះស៊ុបហានាហូវ៉តអាឡាបានមានបន្ទូលថាកាលាតឡាហុំរុស៊ូលុហុំអ៊ីនណាហ្នូអ៊ីឡាបាជារុមមីស្លុគុំវ៉ាឡាគិនអល់ឡោះយ៉ាមុនអាឡាមៃយ៉ាឆាអ៊ូមីនអ៊ីបាឌីហ៊ីមានន័យថាបណ្ដាអ្នកនាំសារបណ្ដាបណ្ដារសូលទាំងអស់ហ្នឹងពួកគេបានតបពួកគេបានតបទៅវិញថាបានឆ្លើយតបទៅចំពោះមនុស្សដែលនៅតតានៅជជែកតតាំងជាមួយគាត់ថាពួកយើងគ្រាន់តែជាមនុស្សធម្មតាមិនធម្មតាត្រូវការបាយត្រូវការទឹកត្រូវការដេកត្រូវការអីដូចមនុស្សយើងធម្មតាទៅពេលដល់ម៉ោងទៅផ្សារធម្មតា
ដល់ម៉ោងបាយបាយដល់ម៉ោងសម្រានសម្រាប់ដូចគ្នាកំប្រាអត់មានអ្វីលើសពីហ្នឹងទេឃើញទេអត់មានអ្វីដែលលើសពីហ្នឹងទេរហូតដល់ធ្វើអ៊ីបាដាត់មិនហូបបាយបួសមិនស្រាយអត់មានទេអត់មានទេអញ្ចឹងបាននិយាយរឿងសេះអីគេជាបរសីសអញ្ចឹងរឿងសេះបរសីសថារឿងនិទានណាជាបរសីសហ្នឹងទៅចាញ់បោកសៃតនហ្នឹងគាត់ថាគាត់អ្នកធ្វើអ៊ីបាដាត់ដែរដល់ពេលសៃតនមកមើលទៅដូចល្អជាងគាត់ធ្វើហើយអត់សូវអត់មានរោគបាយរោគទឹកអីអីគេអញ្ចឹងសុំរៀនជាមួយសុំចោះសុំឡើងដល់ចាញ់បោកតែហ្នឹងរឿងនិទានឯណាយើងអាឡំខ្ញុំធ្លាប់ឮរឿងហ្នឹងក្នុងចំណោមប្រការមិញនេះណាមិញបណ្ដាអ្នកនាំសាររបស់ពួកគេបានឆ្លើយតបក៏ឆ្លើយតបពួកយើងគ្រាន់តែជាមនុស្សធម្មតាដូចពួកអ្នកដែរមនុស្សធម្មតាដូចពួកអ្នកដែរខ្ញុំច្បាស់អស់ប៉ុណ្ណឹងឯងដូចពួកអ្នកដែរប៉ុន្តែអល់ឡោះបានលើកតម្កើងចំពោះអ្នកណាដែលទ្រង់មានចេតនាក្នុងចំណោមបណ្ដាខ្ញុំរបស់ទ្រង់បានន័យថាថាពួកគាត់នឹងត្រូវបានអល់ឡោះលើកតម្កើងព្រោះអល់ឡោះស្មានថាលើកតម្កើងអ្នកណាគឺជាការចង់របស់អល់ឡោះសុបានូអត់ថាការចង់របស់អល់ឡោះគឺចឹងបានយើងមានកូនតិចតិចយើងដឹងហើយយើងមានកូនជំនឿមួយថាណាប៊ីនិងរ៉ាសូលនេះគឺជាការជ្រើសរើសរបស់អល់ឡោះមិនមែនជាការខ្លាំងពូកែរបស់មនុស្សទេមិនមែនបានន័យថាបន្ទាប់ពីយើងតាំងសិលតាំងសមាធិធ្វើអ៊ីបាដាត់ល្អច្រើនទៅបានអល់ឡោះជ្រើសរើសគាត់ធ្វើជាណាប៊ីធ្វើជាអត់ទេអត់មានចឹងទេឃើញទេគឺអល់ឡោះជ្រើសរើសដែលអត់មានហេតុផលអត់មានមូលហេតុជ្រើសរើសហ្មងគឺជាជំរើសមិនមែនជាការខិតខំប្រឹងប្រែងរបស់យើងទេអានគោលជំនឿនឹងច្បាស់លាស់នៅពេលយើងដឹងអាហ្នឹងយើងអាចគេចផុតពីប្រការវិទ្យាឬក៏ពេលដែលគេនិយាយមកយើងដឹងថាអូនេះខុសនេះត្រូវព្រោះយើងនឹងឮអារឿងហ្នឹងយើងនឹងឮអារឿងហ្នឹងដល់ពេលអ្នកខ្លះគាត់អាចហ៊ានថាដល់តម្លៃណាប៊ីទេគាត់ថាត្រឹមវ៉ាលីអានសត្វតាជាយុទ្ធសាស្ត្រអាយ៉ាងមួយផ្សេងទៀតអល់ឡោះស៊ុបហានូវតាឡាបានមានបន្ទូលថាហើយអល់ឡោះបាននិយាយអំពីណាប៊ីនោះថាម៉េចវ៉ាឡាអកូលូលាគុំអិនឌីខាសាអ៊ីនុឡោះវ៉ាឡាអាឡមុលហ្គៃបវ៉ាឡាអកូលូលាគុំអិនវ៉ាឡាអកូលូអិននីម៉ាឡាក់មានន័យថាហើយខ្ញុំមិននិយាយទៅកាន់ពួកអ្នកថាខ្ញុំមានឃ្លាំងក្របរបស់អល់ឡោះជាច្រើនឡើយហើយក៏អត់មានអំណាចអត់មានសិទ្ធអីទេបាទណាប៊ីនោះគាត់និយាយទៅកាន់អ៊ុម្មាត់របស់គាត់ថាអញមិនហ៊ាននិយាយថាអញមិនអាចនិយាយបានថាម៉េចថាអញមានឃ្លាំងទ្របរបស់អល់ឡោះបានន័យថាអញចង់ឲ្យហែងអញឲ្យហែងបានព្រោះអញជាជំនឿរបស់អល់ឡោះអត់មានអាហានថាអញ្ចឹងតែណាបានន័យថាយើងចង់សុំអីអត់អាចសុំពីពួកគាត់បានទេសុំពីអល់ឡោះដល់ផ្ទាល់ពីព្រោះពួកគាត់អត់មានអំណាចអត់មានសិទ្ធិសម្រេចទេនេះណាប៊ីនោះថាអញ្ចឹងហើយខ្ញុំក៏មិននិយាយដែរថាខ្ញុំដឹងពីប្រការអាចកំបាំងហើយក៏គាត់មិននិយាយដែរថាគាត់ដឹងពីប្រការអាចកំបាំងមិនមែនឃើញថាគាត់ខ្លាំងគាត់ប្រការអញ្ចឹងគាត់ដឹងអាចកំបាំងអត់ទេអត់ដឹងទេអត់មានអ្នកណាម្នាក់ដឹងតែរឿងអាចកំបាំងគឺជារឿងរបស់អល់ឡោះ
មានតែអល់ឡោះមួយគាត់ដែលដឹងសំបីតែម៉ាឡាអ៊ីកាត់ដែលអហ្វដលជាងគេបំផុតដែលជំនិតបំផុតដែលសំណាប់បំផុតគឺជីប្រេក៏អត់ដឹងដែរតើតែអល់ឡោះប្រាប់បានបានដឹងតើតែអល់ឡោះប្រាប់បានដឹងសំបីតែអវ័យដែលមាននៅក្នុងឡោះហ៊ុលម៉ាហ្វូក៏គាត់ពួកគាត់អត់បានដឹងហើយខ្ញុំក៏មិននិយាយថាពិតប្រាកដណាស់ខ្ញុំជាមឡាយកាត់ដែរខ្ញុំអត់មាននិយាយថាខ្ញុំគឺជាទេវតាគឺក៏ជាមឡាយកាត់ដែលអាចហោះហើរដើរលើអាកាសអីបានបាត់លិះលិចពីនេះទៅនៅទៅឃើញណាស់ហើយអត់មានទេអត់បានទេចឹងយើងអាសាអាយើងធ្លាប់លឺអ្នកទៅសម្យ៉ាងនៅមកាសសម្យ៉ាងនៅអីណាសម្យ៉ាងមកាសបើណាបាយអត់បាយនៅមកាសដែរមកបាយនៅផ្ទះក៏មកហៅបាយក្លៀនទីខ្ញុំអត់នៅមកាសតែបាយបាយនៅនេះនៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវតាឡាបានដាក់បញ្ជាមកឲ្យណាប៊ីយើងមូហាំម៉ាត់ស៊ុលឡាហ៍សាឡាមឲ្យនិយាយទៅកាន់ប្រជាអ៊ុម្មាត់របស់គាត់ថាម៉េចគុលឡាអកូលូលកុមអិនឌីខាសាអ៊ីនុលឡោះវ៉ាឡាអាឡាមុលហ្គៃបវ៉ាឡាអកូលូលកុមអិននីម៉ាឡិកអ៊ិនអត់តាប៊ីអ៊ូអ៊ីឡាម៉ាយូហាអ៊ីឡៃយ៉ាគេដែលមួយនេះច្បាស់មកអល់ឡោះបានប្រើណាប៊ីយើងមូហាំម៉ាត់ស៊ុលឡាហ៍សាឡាមឲ្យមូហាំម៉ាត់ចូលពោលថាខ្ញុំមិនដែលប្រាប់ពួកអ្នកថាឃ្លាំងទាំងឡាយរបស់អល់ឡោះនៅនឹងខ្ញុំបាននេះនៅមួយខ្ញុំខ្ញុំចង់ឲ្យស្មានណាក៏បានអត់មានទេឃើញទេគេនេះអល់ឡោះណាប៊ីដែលជាអ្នកដែលអហ្វដលជាងគេផងហើយចុះវលីនៅណាយកទៅដាក់ណាបើណាប៊ីអត់បានថាអត់បានប៉ុណ្្នឹងឯហ្នឹងរឿងអីដែលទៅសុំតក់វលីអត់មានក្បួនថាអ្នកចេះសុំមិនជ្រិចអត់មានទេតែសុំក្រៅពីអល់ឡោះគេហៅជ្រិចហើយអ្នកខ្លះក៏មានអីក៏មានថាអ្នកសុំអត់ជ្រិចទេអានេះអ្នកចេះសុំអត់ជ្រិចទេអ្នកអត់ចេះសុំបានជ្រិចអត់មានទេតែសុំជ្រិចទាំងអស់អត់មានអ្នកចេះអត់ជ្រិចអ្នកអត់ចេះជ្រិចអត់មានទេបានទេព្រោះអវ័យដែលទូសាហ្នឹងអ្នកចេះក៏ធ្វើទៅទូសាអ្នកមិនចេះក៏ធ្វើទៅទូសាក្បួនវាអញ្ចឹងអ្នកប៉ះឡាអវ័យដែលជាប៉ះឡាអ្នកដែលចេះក៏ធ្វើទៅបានប៉ះឡាអ្នកមិនដែលមិនចេះក៏ធ្វើទៅបានប៉ះឡាឲ្យតែធ្វើទៅត្រូវត្រាយតែគាត់ធ្វើទៅអត់ត្រូវខុសក្បួនខុសសុនណាអាហ្នឹងអត់បានប៉ះឡាទេឃើញទេចឹងអល់ឡោះស្មានបានប្រាប់នៅពីយើងឲ្យប្រាប់ថាចឹងអត់មានអីទាំងអស់ហើយមិនដែលប្រាប់ពួកអ្នកថាខ្ញុំដឹងនៅប្រការអាចកំបាំងឡើយអត់ដឹងទេនៅពីអត់ដឹងអត់ដឹងប្រការកំបាំងហើយក៏មកថាអូតវ៉ាលីដឹងអាចកំបាំងអត់មានទេនេះតវ៉ាលីដឹងអាចកំបាំងអូនិយាយខុសមកអត់បានទេមួយតវ៉ាលីអត់បានអត់មានទេព្រោះនៅពីប្រាប់ថានៅពីអត់មានប៉ុណ្ណឹងវ៉ាលីទៅមានមកពីណាចឹងលើកលែងតែជាវ៉ាលីរបស់ឆៃតោលើកលែងតែជាវលីរបស់ឆៃតោហ្នឹងអាចធ្វើស្អីក៏បានខ្ញុំដឹងនៅប្រការកំបាំងឡើយហើយខ្ញុំក៏មិនដែលប្រាប់ពួកអ្នកថាពិតប្រកបណាស់ខ្ញុំជាមឡាយកាត់ដែរអត់ដែលប្រាប់ទេខ្ញុំមិនធ្វើតាមអ្វីក្រៅពីអ្វីដែលអល់ឡោះបានផ្ដល់សារមកឲ្យខ្ញុំឡើយបានន័យថាអ្វីដែលគាត់ធ្វើនោះអត់មានអ្វីក្រៅពីវ៉ាហីទេអ្វីដែលគាត់និយាយហ្នឹងគឺសុទ្ធតែជាវ៉ាហីទាំងអស់អ្វីដែលគាត់ប្រាប់សត្វជីវៈហីមិនគាត់ដឹងរឿងអាចកំបាំងទេគាត់ប្រាប់ពីរឿងដែលអាចកំបាំងនៅក្នុងថ្ងៃអាខិរ៉ាត់យ៉ាងម៉េចនៅក្នុងកូបូតយ៉ាងម៉េច
នៅក្នុងអាខិរ័តចេះគឺសពតៃជាវាហីមិនមែនបានន័យថាគាត់ដឹងពីរឿងអាចកំបាំងទេយល់ហើយឡើយណាចឹងកាលអាចជាផោះតាងមួយជាលេសមួយសម្រាប់អាលីបិតអាថាណាវីដឹងឬអាចកំបាំងពួកគាត់ប្រាប់ពីរឿងនេះប្រាប់ពីរឿងនេះប៉ុន្តែអល់ឡោះបានប្រាប់ថាអានឹងជាវាហីទេអានឹងជាវាហីអល់ឡោះប្រាប់មិនចឹងអាចថាបើយើងច្បាស់លាស់ទេអត់មានអ្វីដែលត្រូវជាមន្ទិលសង្ស័យទេក្នុងចំណោមប្រការដែលចាំបាច់ត្រូវមានជំនឿតទៅនឹងរសោដែរនោះចាំមកចំណុចទៅមកចំណុចទៅទៀតហើយណាគឺការមានជំនឿថាពួកគាត់ត្រូវបានទទួលការជួយជ្រោមជ្រែងពីអល់ឡោះជាម្ចាស់បានហើយគាត់មានអល់ឡោះនៅពីក្រោយឬក៏នៅជាមួយឃើញទេរឿងអ្វីគឺអល់ឡោះជាអ្នកជ្រោមជ្រែងនៅពីក្រោយនិងលទ្ធផលចុងក្រោយគឺសម្រាប់ពួកគាត់អញ្ចឹងជាទូឯកទេបើយើងប្រៀបធៀបណាជាទូឯកគឺគាត់នឹងនៅរហូតដល់ដំណាក់កាលចុងក្រោយគឺគាត់ជាទូឯកល្អបានន័យថាគាត់នឹងនៅដល់ដំណាក់កាលចុងក្រោយគឺគាត់នៅតែជាទូឯកខោពីទូចិត្តអាក្រក់ខោពីទូចិត្តអាក្រក់ទូអ្នកប្រឆាំងពីដើមឡើយអាចប្រកែអាចខ្លាំងអីអីចឹងទៅប៉ុន្តែពេលដល់ចុងក្រោយចប់ដល់ក្រោយគឺត្រូវរបស់គេគឺត្រូវបានបញ្ចប់ដោយរឿងមួយដែលអាក្រក់ក្នុងចំណោមប្រការដែលចាំបាច់ត្រូវមានជំនឿដែរនោះគឺរសោគឺជាអ្នកដែលមានជំនឿគឺការមានជំនឿថាពួកគាត់ត្រូវទទួលបានការជ្រោមជ្រែងពីអល់ឡោះជាម្ចាស់និងលទ្ធផលចុងក្រោយគឺសម្រាប់ពួកគាត់និងអ្នកដែលដើរតាមគន្លងរបស់ពួកគាត់ជាងអ្នកដែលដើរតាមគន្លងរបស់ពួកគាត់បានន័យថាអ៊ុម្មាត់របស់ពួកគាត់អ្នកដែលដើរតាមសុណាស់របស់ពួកគាត់គឺជាអ្នកដែលទទួលបានលទ្ធផលចុងក្រោយដែរតាមផលចុងក្រោយគឺសម្រាប់ពួកគាត់អញ្ចឹងពីមុនមកយ៉ាងម៉េចអាចគេប៉ុន្តែចុងក្រោយទៅគឺសម្រាប់ពួកគាត់អល់ឡោះជាម្ចាស់បានមានបន្ទូលថាអិនណាឡានោសូររុសូលានាវលឌីនអាមនូហ្វីលហាយាតិឌុនយាវយោមយកូមុលអាសហាតអល់ឡោះសម្រាប់សញ្ញាអញ្ចឹងឃើញហ្មងពិតប្រកបណាស់យើងនឹងជួយបណ្ដាអ្នកនាំសាររបស់យើងនិងបណ្ដាអ្នកដែលមានជំនឿគាត់នឹងជួយក្នុងការរស់នៅលើជីវិតលោកីយ៍នេះបានទាំងនៅក្នុងជីវិតលោកីយ៍នេះនឹងថ្ងៃដែលបណ្ដាសាស័យមកធ្វើជាសាស័យមែនណាថ្ងៃហើយមកធ្វើជាសាស័យទាំងអស់គ្នាគឺថ្ងៃគីយ៉ាម៉ាត់អញ្ចឹងអល់ឡោះសូមថានឹងជួយទាំងនៅក្នុងឌុនយ៉ានិងនៅក្នុងថ្ងៃអាខិរ័តនិងនៅក្នុងថ្ងៃអាខិរ័តដូចគ្នាដែរចាំបាច់ត្រូវមានជំនឿថារវាងពួកគាត់មានឋានៈស័ក្តិមិនស្មើគ្នាទេអានោះយើងដឹងទៅអស់គ្នាមានឋានៈស័ក្តិមិនស្មើដូចយើងរៀបរាប់មិនអញ្ចឹងមានណាប៊ីបន្ទាប់ពីមានណាប៊ីមកមានរ៉សូលហើយក្នុងចំណោមរ៉សូលហ្នឹងមានអ្នកដែលល្អជាងគេ5អ្នកហើយមាន2អ្នកទៀតមានម្នាក់ទៀតអញ្ចឹងឋានៈស័ក្តិពួកគាត់មិនស្មើគ្នាទេឋានៈស័ក្តិពួកគាត់អត់ស្មើគ្នាទេដល់មកណាយ៉ាអញ្ចឹងយើងថ្ងៃនេះយើងស្លេះតាមមេសិនតាអ៊ីនសាអល់ឡោះយើងស្លេះនៅត្រឹមថាបណ្ដាណាប៊ីទាំងអស់មានឋានៈស័ក្តិឬក៏កម្រិតដរិយ័តអត់ស្មើគ្នាទេមានដរិយ័តខុសគ្នាតែយើងស្លេះតាមមេសិនតាសុផានកុលឡោះហ៊ុមវ៉ាបិហាំទីកាអស្ហាដុអ៊ឡាអ៊ីឡាអ៊ីឡាអន្តាអស្តាហ្វីរូកាវតូប៊ូឡៃវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីវ៉ាសហ្បីអិចម៉ាអ៊ី